រ៉ាប់រងអីដែរអត់ទេខេតគាត់ទៅកបួយកបដ ாய் ចុំហើយឈួតមែនមើលមើលអានឹងយឺតឱកាសរបស់អេលៀនហើយដល់ក្រុមហ៊ុនធានារ៉ាប់រងមកពីណាបើភ្លឺមើលនៅចង់បានធានារ៉ាប់រងមើលហុចកភ្លើបាញ់នឹងឲ្យធ្លីពូមើលចំណែក lockdown នេះវាអត់ដឹងថាប្រាមរត់ចេញពីកន្លែងនឹងបានសម្រេចទេអស់ស្ទុយទៅលើមេឃបាត់ដល់ណាដល់នេះហើយឥឡូវនេះបន្ទាប់ពីទទួលការវាយប្រហារពីពួកអូតូបនហ្នឹងអតាទាំងអស់ហ្នឹងបានទេទៅ Hero ថាគាត់ស្នើសុំធ្វើរោងចក្ររបស់គាត់ទៅប្រទេសចិនហើយព្រោះសារបើមិនចឹងទេរដ្ឋាភិបាលប្រកាសជាមករករឿងគាត់ជាហើយឲ្យយកអាគ្រាប់ពូជដែលបានពី lockdown ហ្នឹងទៅជាមួយផងហើយអាបុគ្គលិកកញ្ញាញ់នេះនិយាយថាមេអាមនុស្សយន្ត Galvatron ហ្នឹងវាដូចជាអត់ស្រួលណាកុំប្រើវាអីអីជប់តំណឹងទៅប៉ុន្តែទាំងអស់ហ្នឹងអត់ព្រមស្ដាប់ទេថាមនុស្សយន្តក៏អត់ស្រួលមិនជោគជ័យសឹងអីបន្ទាប់ពីលួចបានយានហ្នឹងហើយពួក Autobot ក៏សម្រេចចិត្តថានាំគ្នាចេញពីភពផែនដីនេះហើយជាមួយគ្នានឹងប្រែមក៏បាននិយាយថាពេលដែលគាត់វាយគ្នាជាមួយនឹងមនុស្សយន្តដែលបង្កើតដោយមនុស្សហ្នឹងគាត់មានអារម្មណ៍ថាហ្នឹងមិនមែនជាមនុស្សយន្តបង្កើតដោយមនុស្សទេមានអារម្មណ៍ថាអាមួយហ្នឹងគឺជា Megatron អាកូនមនុស្សយន្តទូចហ្នឹងវានិយាយថាជា Megatron ហើយថាមិនមែន Megatron ទៀតបើពួកមនុស្សអស់ហ្នឹងវាយកបំណែកផ្សេងផ្សេងនៃខ្លួនរបស់ Megatron ហ្នឹងមកផលិតហ្នឹងហើយ Megatron ហ្នឹងវាបាន download memory គ្រប់យ៉ាងមកវិញហើយហើយឥឡូវនេះ Megatron កើតមកក្នុងរូបរាងថ្មីហើយខ្លាំងជាងមុនទៀតអញ្ចឹងយើងពិបាកវាយជាមួយវាណាស់ទេសាក៏និយាយថាចុះបើសិនជាដឹងរឿងហ្នឹងហើយហេតុអីក៏មិនប្រាំអ្នកវិទ្យាសាស្ត្ររបស់នោះឲ្យគេដឹងទៅអាកូនមនុស្សយន្តហ្នឹងនិយាយថាប្រាប់គ្មានអាណាជឿគ្មានប្រយោជន៍អីទេមិនត្រឹមនឹងស្ដាប់ទេឆក់វាបកាច់បកិនដល់ឥឡូវហ្នឹងហើយក៏និយាយពាក់ព័ន្ធជាមួយនឹងទៀតហ្នឹងណាហើយទេសាក៏និយាយថាពេលដែលនៅលើយានរបស់ lockdown នោះទេសាបានឃើញវាធ្វើការដោះដូរវត្ថុអ្វីម្យ៉ាងជាមួយនឹងពួកមនុស្សហោនក៏គាត់បានដឹងថាហ្នឹងគឺជាគ្រាប់ពូជដែលមានឈ្មោះថាស៊ីតដែលវាបានបន្សល់ទុកកាលពី60លានឆ្នាំមុនប្រាំក៏បានដឹងថាជាងប្រមាណពាន់ភពដែលត្រូវបំផ្លាញដោយសារគ្រាប់ស៊ីតហ្នឹងនៅពេលដែលវាតម្លាក់មកដល់ភពណាមួយហើយភពនោះនឹងក្លាយទៅជាលោហៈធាតុទាំងអស់ហើយជីវិតនៅលើហ្នឹងក៏ទៅជាលោហៈធាតុដែរហើយនេះហើយគឺជាមូលហេតុដែល Megatron វាចង់ឲ្យមានភូតហេតុនេះកើតឡើងម្ដងទៀតនៅលើភពផែនដីយើងគឺវាចង់ធ្វើឲ្យមនុស្សជាតិហើយនឹងភពនេះក្លាយទៅជាលោហៈធាតុដែរអេអា Megatron នោះអត់ចេះចោលបដ ாய் ម្ដងចង់ជួសជុលភព Cybertron ម្ដងចង់ស្លាប់មនុស្សបករឿងរហូតបើសិនជាបែបនេះមែនខាត់គាត់និយាយថាធ្វើម៉េចទៅយកអាគ្រាប់ពូជនោះឲ្យបានមុនពេលដែល Megatron ទៅដល់ហើយឥឡូវនេះក្រុមហ៊ុន KSI រំពឹងថាគ្រាប់ពូជហ្នឹងគឺជាគ្រាប់ពូជមួយដែលល្អសម្រាប់មនុស្សជាតិនៅក្នុងថ្ងៃអនាគតដល់ដឹងទេថាគ្រាប់ពូជហ្នឹងវានឹងបង្កបញ្ហាធំចំណែកក្រុមគ្រួសាររបស់ Cat នេះវិញគឺនឿយណាយខ្លាំងមែនទែនគាត់ទៅរត់គេចខ្លួនរហូតអត់មានកន្លែងនៅទេមកពួននៅអាតេះភ្លើងនេះនៅទីនេះ Cat គាត់និយាយទៅថាគាត់ខំប្រឹក្សាបែបយ៉ាងគឺដើម្បីឲ្យតែ Tessa គឺគាត់មានសុភមង្គលរស់នៅដោយសេចក្តីសុខនិយាយទៅគឺ Cat ស្រឡាញ់កូនស្រីរបស់គាត់ខ្លាំងមែនទែនឥឡូវនេះទីបំផុតគឺមានអ្នកដែលអាចមើលថែ Cat ជំនួសគាត់បាននេះដែលនេះមានន័យថាគាត់ព្រមទទួលស្គាល់ Shane ហ្នឹងហើយស្រីក៏បានដឹងថាចយកំពុងតែធ្វើដំណើរទៅកាន់រោងចក្រខ្វាងចៅហើយភ្លាមហ្នឹង Cat ក៏បានទេទៅអពាក់ចយហ្នឹងថាគ្រឿងយន្តរបស់គាត់ហ្នឹងវាដំណើរការអត់ល្អទេត្រូវបាន hack ហើយតិចទៀតវានឹងធ្វើប្រតិបត្តិការខ្លួនឯងអុកឡុកពេញទីក្រុងនេះជាខាតដល់ពេលនិយាយចប់ Cat ក៏សួរថាឥឡូវយើងធ្វើមិនទៅប្រទេសចិនឲ្យលឿនតាមដែលអាចធ្វើទៅបាននេះយានគេប្រប៉ុណ្ណានេះនេះព្រោះច្រើនមែនឡើងប្រយើង lockdown វាចេញផុតក្រៅផែនដីទៅដល់ណាដល់ណីទើបតែដឹងតែយានរបស់វានឹងត្រូវបានប្រែមលក់យកចេញទៅបានអញ្ចឹងប្រជាកូនចៅវាត្រឡប់យានបកទៅក្រោយវិញអាពាក់ចយនឹងក៏ដូចជាយ៉ាងប្រាំដែរពេលដែលចុះពីឡាននេះប្រាប់សហការីរបស់គាត់ថាដាច់ខាតកុំបើកមនុស្សយន្តនឹងឲ្យវេទនាការឲ្យសោះនេះហើយគឺជាគ្រាប់ម្យ៉ាងហៅថាគ្រាប់ពូជដែលតា hero នឹងទើបតែយកចេញពី lockdown មុននេះតានឹងនិយាយដល់ក្តីរំពឹងខ្លាំងមែនទែនថាមនុស្សយើងនឹងកំពុងតែឈានជំហានទៅឆ្ងាយហើយហើយឥឡូវនេះមានក្រុមហ៊ុនជាច្រើនកំពុងតែសហការគ្នាជាមួយនឹងវិស័យនេះពួកមនុស្សយន្តដែលកំពុងតែផលិតនៅក្នុងរោងចក្រនេះថ្ងៃអនាគតនឹងក្លាយទៅជា Decepticon ទាំងអស់តែឥឡូវនេះពីរអ្នកគាត់ហ្នឹងកំពុងជជែកគ្នាអំពីបញ្ហាគ្រាប់ពូជហ្នឹងបើសិនជាគាត់ចង់យកគ្រាប់ពូជហ្នឹងវាមានហេតុផលយ៉ាងម៉េចបើសិនជាមិនយកវាមានហេតុផលយ៉ាងម៉េចហើយតា hero ហ្នឹងក៏គម្រាមតែថោហ្នឹងថាបើសិនជាចង់បានគ្រាប់ពូជនេះមានមនុស្សជាច្រើនណាស់ដែលបានស្លាប់ដោយសារវាអាប៉ែទាំងអស់នោះក៏និយាយទៅថាគាត់ធ្វើការនៅក្នុងក្រុមហ៊ុននេះយូរហើយមិនមែនចិត្តតែគម្រាមបានតាមចិត្តទេហើយឥឡូវនេះដូចអីដែល Cat បាននិយាយមែនហើយ Megatron មានងើបមកអុកឡុកឡើងពេញរោងចក្រថ្មីនៅប្រទេសចិនហ្នឹងស្ត្រីជនជាតិចិននោះក៏និយាយទៅចយថាមនុស្សយន្តនោះវាដំណើរការខ្លួនឯងហើយហើយមិនបានឲ្យគាត់ដឹងអញ្ចឹងចយក៏ដឹងថាស្ថានភាពនេះគឺវាអត់ស្រួលទេដូចទៅនឹងអ្វីដែល Cat គាត់និយាយមែនអញ្ចឹងឲ្យរកកញ្ញា Daisy យកឡានចេញមកនាំគ្នារត់ចេញទៅ3នាក់លឿនហើយឥឡូវនេះ Megatron វាមិនត្រឹមតែងើបមកតែខ្លួនវាទេវាដាស់អាឡាននៅជុំវិញនោះឲ្យក្លាយទៅជាក្រុម Decepticon ទាំងអស់តា Hero នេះគាត់ខឹងខ្លាំងមែនទែនព្រោះសារអពាក់ទាំងអស់ហ្នឹងបានលួចយកអាគ្រាប់ពូជហ្នឹងចេញទៅហើយឥឡូវនេះតា Hero ជាមួយចែមក៏បាននាំគ្នាដេញតាមអពាក់ទាំងអស់ហ្នឹងដែររត់មកដល់កន្លែងនេះវាតផ្លូវអត់មានជ្រក់ទៅទៀតទេអញ្ចឹងស្ត្រីជនជាតិចិនហ្នឹងក៏តថ្លៃទិញម៉ូតូជាមួយនឹងអាមួយនោះអត់ព្រមលក់ហ្មងដើរចេញហីតថ្លៃ style ដូចផ្សារអូស្អីដែរព្រោះអញ្ចឹងទៅអាមួយនោះក៏វាហៅមកមកមកវិញតម្លៃប៉ុណ្ណឹងក៏បានដែរលក់មនុស្សស្អីទេជិះម៉ូតូសាហាវមែនតើបប្រែនប្រែនណាអាទាំងអស់អង្គុយពីក្រោយនោះបាសសក់ជោគអីច្រឡំក្បាលទាំងអស់សោះមានសក់បាសទៀតជិះលឿនពេកមកដល់កន្លែងនេះផ្លូវច្រកតលចាប់ប្រាំងមុខដួលបោកផាំងចង់បាក់ចកេះមកដល់នៅក្នុងចរាចរណ៍នោះបុគ្គលិករបស់គាត់អាកញ្ញាញនោះនិយាយថាអានេះវាគឺជាគ្រាប់នុយក្លេអ៊ែរណានៅអញ្ចឹងណាហើយអាពាក់ទាំងអស់នោះឃើញនោះអស់សំណើខ្លាំងមែនតើឈរសោយតែឯងក្នុងនោះដូចឈួតអញ្ចឹងអាមួយជនជាតិចិនឈរក្នុងចរាយន្តហ្នឹងអត់ព្រមចុចប្រអប់ចរាយន្តឡើងទៅលើទេនៅឈរមុខមុខហ្នឹងឯងនៅឈរសោយហ្នឹងអត់បានលើអា ស្ត្រីជនជាតិចិនហ្នឹងគាត់ថាឡើងទៅលើដបូលទៅដើម្បីរងចាំឲ្យលើកផ្ទះមកយកហើយគាត់ទៅក្រោមផ្លែតលៀមហ្នឹងអាពីរនាក់ហ្នឹងរត់មកដល់ហ្មងចាត់ការទាំងអស់ហ្នឹងហើយតែស្ត្រីជនជាតិចិនហ្នឹងកាន់បោះមកវិញវាយយកវាយយកក៏ប៉ុន្តែស៊ូជាមួយវាមិនបានទេមានធំហ៎ចាប់បោកដូចកែបចឹងឃើញបែបហ្នឹងអាមួយនៅក្នុងចលាយន្តហ្នឹងមិនមែនធម្មតាណាវាចេះវាយឃើញតែវាយស្ត្រីអីមកឈរមើលលោតស្ដាពីរនាក់ហ្នឹងបែកមុខបែកមាត់អាទាំងអស់ហ្នឹងនិយាយថាអូយគាត់ចលយមែននេះមិនត្រឹមតែជាដៃគូសហការចេះវាយទៀតហើយស្ត្រីហ្នឹងគាត់ថាគាត់ធ្លាប់ training ជាប៉ូលីសអញ្ចឹងមកគួរឆ្លាញ់សុំបឺតមួយហើយចិត្តតែបឺតមកគេទៅប្រទេសប្រាឡើយមិនហើយឡើងមកដល់លើនៅដូចរៀងហត់រត់ពេករត់ទឹកដោះគោផឹកមកកំប៉ុងសិនជាមួយគ្នានេះស្អាតឃើញយានរបស់ Autobot ហោះមកពីលើអើយចង់យំតិចអីតិចអញរត់មកដល់ហ្នឹងហើយនៅបំផុតទៀតចំណែក Megatron វិញនាំគ្នាវាមកទីនេះច្រើនខ្លាំងមែនទែនហើយនិយាយប្រាប់ទៅថាខាងលើហ្នឹងគឺជាក្រុម Autobot បាញ់វាទៅព្រោះអាពាក់ទាំងអស់ហ្នឹងគាត់តែឯងហើយអាគ្រាប់ពូជហ្នឹងវាធំធ្ងន់ទៀតងាយអីលើព្រោះអា B ហ្នឹងវានៅលើហ្នឹងព្រមលោតចុះមកយកនៅបតែងបតោងបតែងបតោងហ្នឹងអា Stinger នោះវាប្លង់ពីក្រោមមកប៉ាំងព្រោះអាយានហ្នឹងធ្លាក់ខ្ទាតទៅដល់ណាដល់ណីណាអេអាយាននេះអន់មើលត្រូវតែមកគ្រាប់សងផុយនោះ។